โอเคนี่คือคลิปบรรทัดคลิปบรรทัดนี้คือខ្ញុំនឹងនិយាយអំពីគម្រោងទីសារបស់ក្រុមហ៊ុន Success មកអញ្ចឹងសម្រាប់អ្នកដែលថ្មីហើយនិងអ្នកដែលសបិសិពលអត់ទាន់យល់ពីគម្រោងរបស់ក្រុមហ៊ុន Success មកថ្ងៃនេះគឺខ្ញុំមក clear តែម្ដងគ្រាន់តែបងប្អូនចូលទៅមើលដដែលដដែលក៏ធ្វើឲ្យបងប្អូននឹងចេះនិយាយពីគម្រោងទីផ្សាររបស់ Success មកហើយមិនត្រឹមប៉ុណ្្នឹងធ្វើឲ្យខ្លួនឯងនឹងយល់ពីគម្រោងរបស់ក្រុមហ៊ុន Success មកបានច្បាស់ថែមទៀតផងគម្រោងរបស់ក្រុមហ៊ុន Success មកគឺចាប់ផ្ដើម3ចំណុចចំណុចទី1ចុះឈ្មោះជាសមាជិក10ដុល្លារធ្វើឲ្យយើងទទួលបានធានារ៉ាប់រងជីវិតនឹង2800ដុល្លារនឹងទទួលបានឈុតចុះឈ្មោះហើយនឹងកាតាឡុកហើយនឹងឈុតបញ្ចុះតម្លៃពិសេសហើយនឹង application ដែលយើង download ដាក់ទូរស័ព្ទដែលយើងមាន website ជារបស់ខ្លួនយើងនេះគឺត្រង់ចំណុចទី1ត្រង់ចំណុចទី1នេះបើសិនជាយើងជាអធិជនធម្មតាអញ្ចឹងយើងមិនចាំបាច់ទៅធ្វើនៅត្រង់ចំណុចទី2ក៏បានដែរតែបើសិនជាយើងចង់សាងធុរកិច្ចនៅក្នុងក្រុមហ៊ុន Success មកយើងធ្វើចំណុចទី1រួចយើងមកធ្វើនៅត្រង់ចំណុចទី2អាចំណុចទី2គឺជ្រើសរើសប្រភេទចូលរួមធ្វើធុរកិច្ចបានន័យថាមាន2កញ្ចប់ឬ2តំណែងដើម្បីឲ្យយើងបានជ្រើសរើសតំណែង1គឺតំណែង supervisor ដែលគ្រាន់តែយើងនឹងទិញផលិតផលឲ្យបាន750ពិន្ទុយកទៅលក់ក៏ដោយយកទៅបរិភោគក៏ដោយប្រហែលលុយនឹងជាង100ដុល្លារយើងធ្វើប៉ុណ្ណឹងក៏ធ្វើឲ្យយើងនឹងទទួលបាននៅតំណែង supervisorតំណែងមួយទៀតគឺតំណែង executive អញ្ចឹងតំណែង executive ហ្នឹងគឺគ្រាន់តែយើងទិញផលិតផលយកទៅលក់ឬយកទៅបរិភោគប្រហែលឲ្យបានពិន្ទុ3000ពិន្ទុអាយើងយកទៅលក់យកទៅបរិភោគហ្នឹងឲ្យបានពិន្ទុ3000ពិន្ទុប្រហែលលុយហ្នឹងជាង400ដុល្លារអញ្ចឹងយើងធ្វើប៉ុណ្្នឹងក៏ធ្វើឲ្យយើងនឹងទទួលបាននៅតំណែង executive អញ្ចឹងទាំងពីរតំណែងហ្នឹងគឺក្រុមហ៊ុនតម្រូវឲ្យយើងនឹងធ្វើរហូតដល់2ខែឬ60ថ្ងៃនឹងឯងអញ្ចឹងពីរតំណែងនេះយើងជ្រើសយកមួយណាក៏បានដែរអញ្ចឹងអត្ថប្រយោជន៍នៃការចាយនៅ commission ឬចំណូលត្រឡប់មកវិញក៏ផ្សេងគ្នាដែរប៉ុន្តែយើងជួយចាំទាំងអស់គ្នាថាតំណែង supervisor នេះខ្ញុំនឹងហៅកាត់ខ្លីៗថា sup ហើយនឹងតំណែង executive នេះខ្ញុំនឹងហៅកាត់ខ្លីៗថា x អានេះ sup ហើយអានេះក៏ x sup x sup ណាដើម្បីយើងជួយចាំអ្នកនរគ្នាដល់ខ្ញុំមិនចាំបាច់អានវែងព្រោះអង់គ្លេសហ្នឹងអត់សូវរឹងមាំទេណាខ្ញុំនឹងអានខ្លីៗ sup ហើយនឹង x អាអញ្ចឹងយើងធ្វើត្រង់ចំណុចទី2រួចយើងក៏ធ្វើត្រង់ចំណុចទី3បន្តគេថាប្រើប្រាស់ផលិតផលក្នុងមួយខែឲ្យបាន250ពិន្ទុប្រហែលលុយនឹងជាង30ដុល្លារបើន័យថាជារៀងរាល់ខែគឺយើង maintenance ឲ្យបាន250ពិន្ទុប្រហែលលុយនឹងជាង30ដុល្លារបើន័យថានេះគឺជាធុរកិច្ចរបស់យើងអញ្ចឹងជារៀងរាល់ខែយើងក៏ត្រូវទិញផលិតផលបរិភោគឬយកទៅប្រើប្រាស់ស្រាប់ហើយយើងក៏ដូរពីកន្លែងទិញហ្នឹងមកទិញនៅក្នុងក្រុមហ៊ុន Success មកក៏ត្រឹមតែមួយខែ250ពិន្ទុមួយខែ250ពិន្ទុនេះ maintenance បែបនេះរាល់ខែក៏ធ្វើឲ្យយើងនឹងមានចំណូលបានរហូតដល់6ផ្លូវឯណោះអាយើងចូលមកមើលផ្លូវនីមួយៗទាំងអស់គ្នាផ្លូវទី1
ផ្លូវទី1លក់ចំណេញពី 20% ទៅ 30%。 ខ្ញុំឧទាហរណ៍ collagen collagen គឺយើងចុះឈ្មោះយើងទិញនៅក្នុងតម្លៃពិសេសគឺ$32.5 យើងអាចយកទៅលក់ឲ្យអ្នកដែលយើងស្គាល់ឬសមាជិករបស់យើងឬអ្នកដែលយើងស្គាល់ស្និទ្ធស្នាលឬមិត្តភ័ក្តិរបស់យើងនឹងនៅក្នុងតម្លៃ$39.6បន្តមកទៀតយើងអាចយកទៅលក់នៅខាងក្រៅយើងលក់នៅតម្លៃខាងប្រអប់តម្លៃខាងប្រអប់នេះយើងមកមើលទៅត្រង់នេះគេហៅថាតម្លៃខាងប្រអប់តែនេះជាលុយបាតតែនេះក៏ជាលុយដុល្លារអញ្ចឹងតម្លៃខាងប្រអប់ហ្នឹងយើងអាចលក់បានរហូតដល់ $48.40 ឯណោះអញ្ចឹងបើសិនជាយើងលក់ត្រឹមតែមួយប្រអប់ហ្នឹងយើងចំណេញបានរហូតដល់$15ក្នុងមួយប្រអប់ឯណោះតែបើសិនយើងលក់10ប្រអប់ហ្នឹងគឺយើងចំណេញបានរហូតដល់$159ច្រើននេះអ្នកទាំងអស់គ្នាច្រើនណានេះគឺរង្វាន់ទី1ឬផ្លូវទី1ដែលយើងលក់ចំណេញពី 20% ទៅ 30% គឺយើងអាចសាងចំណូលតាំងពីប្រអប់ដំបូងបានបាទហើយណាកុំមានបញ្ហាចំពោះរឿងលក់នេះលក់ហ្នឹងក៏ធ្វើឲ្យយើងនឹងអាចខ្លាយជាអ្នកមានដូច្នេះហើយនិយាយរឿងលក់អ្នកខ្លះអត់សូវចោះចិត្តតែបើសិនជាអត់ចោះចិត្តរឿងលក់ហ្នឹងឲ្យយើងពិចារណាម្ដងទៀតថាលក់ហ្នឹងឯងធ្វើឲ្យយើងនឹងអាចខ្លាយជាអ្នកមានណាយើងមើលចូលដល់រង្វាន់ទី2គឺរង្វាន់ណែនាំឬ first order bonus អានអសតអង្គអានអង់គ្លេសអត់សូវត្រូវ first order bonus first order bonus ហ្នឹងគឺរង្វាន់ណែនាំហ្នឹងបានបែងចេញជា2ទី1គឺ supervisor ដែលខ្ញុំហៅកាត់ខ្លីៗថា sub អញ្ចឹង sub នៅពេលដែលយើងណែនាំនរណាម្នាក់ក៏ដោយគេហៅថាកូនអញ្ចឹងនៅពេលដែលកូនរបស់យើងនេះបិទតំណែង X ឬទិញផលិតផលគ្រប់3000ពិន្ទុហ្នឹងក្រុមហ៊ុននឹងចាយឲ្យយើង 30% តែក្រុមហ៊ុនចាយថ្លៃណែនាំបានតែមួយជាន់ទេបាទតែបើសិនជាយើងជ្រើសយកតំណែង Executive ឬខ្ញុំហៅកាត់ខ្លីៗថា X យើងទៅណែនាំនរណាម្នាក់ក៏ដោយគេហៅថាកូនរបស់យើងក្រុមហ៊ុននឹងចាយប្រាក់ចំណេញឲ្យយើងហ្នឹងនៅពេលដែលកូនរបស់យើងទិញផលិតផលគ្រប់តំណែង X ឬទិញផលិតផលគ្រប់3000ពិន្ទុក្រុមហ៊ុនចាយថ្លៃណែនាំឲ្យយើងលោដល់ 30% យកមកចាយឲ្យយើងតែនៅពេលដែលកូននេះណែនាំបន្តគេហៅថាចៅរបស់យើងនេះក្រុមហ៊ុននៅតែចាយលុយឲ្យយើងនឹង 10% បន្ថែមទៀតបានន័យថាតំណែង X ហ្នឹងគឺក្រុមហ៊ុនចាយឲ្យយើងលោដល់2ជាន់ជាន់ទី1គឺកូន 30% និងជាន់ទី2ហ្នឹងចៅ 10% ណែនាំនឹងគ្មានដែនកំណត់យើងណែនាំប៉ុន្មានអ្នកក៏ដោយឲ្យតែអ្នកដែលយើងណែនាំផ្ទាល់មកគេហៅថាកូនអញ្ចឹងនៅពេលដែលគាត់ទិញផលិតផលគ្រប់តំណែង executive ក្រុមហ៊ុននឹងចាយថ្លៃណែនាំឲ្យយើងរហូតដល់ 30% នេះធុរកិច្ចសក្សេសមកគឺល្អនៅត្រង់ចំណុចហ្នឹងអញ្ចឹងនេះគ្រាន់តែយើងណែនាំឲ្យស្គាល់ក្រុមហ៊ុនសក្សេសមកក្រុមហ៊ុន success មកចាយថ្លៃណែនាំឲ្យយើងត្រឡប់មកវិញប៉ុន្តែចង់សួរត្រឡប់ទៅវិញថានៅពេលដែលយើងណែនាំមិត្តភ័ក្តិរបស់យើងបងប្អូនរបស់យើងទៅទិញផលិតផលនៅកន្លែងផ្សេងតើមានថ្លៃណែនាំចាយឲ្យយើងត្រឡប់មកវិញទេអត់មានទេមែនទេ No បាទគឺអត់មានទេតែ success មកនេះគឺល្អមែនទែនណាហើយតំណែងអីនេះគឺចាយឲ្យយើងរហូតដល់2ជាន់ឯណោះអាយើងមកមើលខ្ញុំនឹងអធិប្បាយមួយមួយអាយើងប្រៀបធៀបនេះគឺខ្លួនយើងផ្ទាល់ខ្លួនយើងផ្ទាល់ដែលយើងនឹងបិទតំណែង X
បិទតំណែង X យើងទៅណែនាំអ្នកណាម្នាក់ក៏ដោយឬយើងមកណែនាំលោក A នៅពេលដែលលោក A បិទ X ដែរ3000ពិន្ទុក្រុមហ៊ុននឹងចាយឲ្យយើងចាយលុយឲ្យយើងនឹង 30% អញ្ចឹងចាយ3000ក៏នឹង 30% នឹងចេញជាលុយបាតប៉ុន្តែឲ្យយើងចាយជាដុល្លារមកស្មើនឹង 26.47 ដុល្លារហ្នឹងយកមកចាយឲ្យយើងវិញនេះយើងត្រូវចំណេញលុយដល់ 26.47 ដុល្លារដែលស្មើនឹង 30% ហ្នឹងយកមកចាយឲ្យយើងណាអាយើងមើលសញ្ញាព្រួយរបស់នេះហ្វឺអានេះយកមកចាយឲ្យយើងអាយើងមើលបន្តទៀតលោក A នេះទៅណែនាំលោក B បន្តនៅពេលដែលលោក B បិទតំណែង X ដែរ3000ពិន្ទុក្រុមហ៊ុនចាយលុយឲ្យយើងនឹង 10% ស្មើនឹង 8.83 ដុល្លារនេះយកមកចាយឲ្យយើងទៀតទឹតអាយកមកចាយឲ្យយើងទៀតតែលោក A បានម៉ាលោក A លោក A ក៏បាន 26.47 ហ្នឹងឯងដោយលោក A ជាអ្នកណែនាំផ្ទាល់តែក៏យើងបានដែរ 8.83 ដុល្លារនៃថ្លៃណែនាំក៏ចៅរបស់យើងណាបាទនេះរង្វាន់ណែនាំយល់ទេអើបើថាយកចុច yes នៅខាងក្រោមអា comment yes ឲ្យខ្ញុំមួយផងអា comment yes ឲ្យខ្ញុំមួយផងបាទអាយើងមកមើលរង្វាន់បង្កើតផ្កាយគឺរង្វាន់ទី3គឺរង្វាន់បង្កើតផ្កាយអ្នកត្រូវคลายជាផ្កាយជាមុនសិនដោយណែនាំសមាជិកឆ្វេងម្នាក់នៅខាងស្ដាំនិងនៅខាងស្ដាំម្នាក់ឆ្វេងម្នាក់ស្ដាំម្នាក់ហើយជួយអ្នកដែលអ្នកណែនាំមកឲ្យคลายជាផ្កាយអ្នកនឹងទទួលបានរង្វាន់បង្កើតផ្កាយអាយើងមកមើលឧទាហរណ៍ងាយងាយឧទាហរណ៍ថានេះអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាគ្រាន់ទៅណែនាំលោក A ហើយនឹងណែនាំលោក B នៅពេលដែល A និង B បិទ X នេះអ្នកក៏คลายទៅជាផ្កាយ X រួចទៅអ្នកគ្រាន់តែទៅជួយលោក A នេះឲ្យមាន A1 ហើយនឹង A2 លោក A ក៏ទទួលផ្កាយ X ដូចអ្នកដែរនៅពេលដែលលោក A คลายទៅជាផ្កាយ X បែបនេះក្រុមហ៊ុនចាយថ្លៃបង្កើតផ្កាយឲ្យអ្នកហ្នឹងយកលុយមកចាយឲ្យអ្នកហ្នឹង52ដុល្លារ52ដុល្លារនេះរង្វាន់បង្កើតផ្កាយ X ទទួលបានចំណូលរហូតដល់52ដុល្លារឯណោះតាមតនេះតាមតណាអូខេអញ្ចឹងយើងចាប់រួចទៅលំអិតបន្តិចម្ដងបន្តិចម្ដងអញ្ចឹងយើងនឹងយល់នៅរង្វាន់នេះរង្វាន់ទី2និងរង្វាន់ទី3គឺចាយឲ្យយើងតែម្ដងគត់ណាថ្លៃណែនាំក៏ចាយម្ដងហើយថ្លៃបង្កើតផ្កាយនេះក៏ចាយម្ដងទៀតម្ដងដែរហេតុអ្វីបានជា success មកមានរង្វាន់បង្កើតផ្កាយណាគឺមានតែក្រុមហ៊ុនយើងមួយគត់ដែលមានរង្វាន់បង្កើតផ្កាយរង្វាន់បង្កើតផ្កាយនេះគឺធ្វើឲ្យយើងមានចំណូលដែលធ្វើឲ្យយើងអាចដើរតទៅមុខទៀតអូខេអញ្ចឹងចូលដល់រង្វាន់ទី4រង្វាន់ទី4រៀងរញ៉េញ៉ៃបន្តិចប៉ុន្តែខ្ញុំនឹងអធិប្បាយយឺតយឺតហើយឲ្យងាយយល់ណាដើម្បីឲ្យបងប្អូននឹងអាចយកទៅអធិប្បាយប្រាប់ដៃគូរបស់យើងបន្តបានរង្វាន់ cycle ណារង្វាន់ cycle ហ្នឹងគឺរង្វាន់ចាប់គូហ្នឹងឯងរង្វាន់ចាប់គូយើងមើលនៅត្រង់ចំណុចនេះទាំងអស់គ្នារង្វាន់ចាប់គូនេះគឺចាយឲ្យចាយចំណូលឲ្យយើងនឹងជារៀងរាល់ខែនៅពេលណាដែលមានបន្ទុកកើតឡើងទាំងខាងឆ្វេងនិងទាំងខាងស្ដាំណាខាងនេះគឺខាងឆ្វេងហើយក៏ខាងនេះគឺខាងស្ដាំខាង A គឺខាងឆ្វេងហើយនិងខាង B គឺខាងស្ដាំយើងចំណាំនៅពេលដែលយើងចោះឈ្មោះហើយយើងត្រូវបោះឆ្វេងបោះស្ដាំអីគឺហ្នឹងហើយណា
ហើយរង្វាន់ cycle ឬរង្វាន់ចាប់គូនេះនឹងចាយឲ្យយើងយ៉ាងដូចម្តេចអញ្ចឹងតាមធម្មតាឆ្វេងហើយនឹងស្ដាំនេះពិន្ទុកើតឡើងគឺមិនដែលដូចគ្នាទេគឺពិន្ទុកើតឡើងអត់ដែលដូចគ្នាខ្ញុំឧទាហរណ៍ថាខាងឆ្វេងខាង A ខាងឆ្វេងខាងឆ្វេងគឺមានពិន្ទុកើតឡើងនៅពេលដែលមានអធិតិជនឬដៃគូរបស់យើងទិញផលិតផលកាន់តែច្រើនពិន្ទុគ្រប់ពិន្ទុទាំងអស់ក៏រត់មករយើងទាំងអស់អាគ្រប់ពិន្ទុទាំងអស់ក៏រត់មករយើងហើយក៏រត់រអ្នកដែលនៅលើនឹងដែរនេះរត់មករតាមនេះដូចនេះអញ្ចឹងនៅត្រង់ចំណុចនេះបើពិន្ទុខាងណាតិចជាងឲ្យយកមកចែកនឹង1500នៅត្រង់ចំណុច B ក៏ដូចគ្នាបើខាងស្ដាំនេះនៅពេលដែលមានអ្នកទិញផលិតផលនៅខាងក្រោមកាន់តែច្រើនអញ្ចឹងពិន្ទុរត់ចូលយើងក៏កាន់តែច្រើនដែរបើពិន្ទុខាងណាច្រើនជាងបើពិន្ទុខាងណាច្រើនជាងឲ្យយកមកចែកនឹង22501500នេះគឺជាពិន្ទុដែលបានមកពីអធិតិជនហើយនឹងដៃគូរបស់យើងនឹងទិញផលិតផលអញ្ចឹងពិន្ទុក៏រត់មករកយើង2250នេះក៏ដូចគ្នាកើតចេញពីអធិតិជនទិញផលិតផលហើយនឹងដៃគូរបស់យើងទិញផលិតផលពិន្ទុក៏រត់មករកយើងអញ្ចឹងយើងចាំងាយងាយចាំងាយងាយអាចកន្លែងនេះកត់ទុកក៏បានដែរណាកត់ទុកពិន្ទុខាងណាតិចជាងឲ្យយកមកចែកនឹង1500ពិន្ទុខាងណាច្រើនជាងឲ្យយកមកចែកនឹង2250ខាងតិចចែកនឹងប៉ុន្មាន1500ខាងច្រើនចែកនឹង2250ខាងច្រើនចែកនឹងប៉ុន្មាន2250ពិន្ទុខាងតិចចែកនឹង1500ពិន្ទុណាខ្ញុំឧទាហរណ៍ងាយងាយយើងមើលខាងនេះទាំងអស់គ្នាអានេះគឺជាពិន្ទុដែលអធិតិជនឬក៏ក្រុមការងាររបស់យើងទិញផលិតផលនឹងពិន្ទុក៏រត់មករយើងបន្ទុកនេះគឺ1500ហើយនឹង2250ខាងណាតិចជាងខាងឆ្វេងតិចជាងមែនទេខាងឆ្វេងមានតែ1500អញ្ចឹងខាងណាតិចជាងយកមកចែកនឹងប៉ុន្មានមិញចែកនឹង15001500ចែកនឹង1500ស្មើនឹងប៉ុន្មានស្មើនឹង1ស្មើនឹង1 2250ចែកនឹង2250ស្មើនឹងប៉ុន្មានស្មើនឹង1ដូចគ្នាអញ្ចឹងយើងមកមើលខាងឆ្វេងបាន1ខាងស្ដាំបាន1នៅពេលដែលយើងចាប់ចូលគូបានបានគូឆ្វេង1ស្ដាំ1ចាប់ចូលគូបានបានគូប្រុស1ស្រី1ចាប់ចូលគូបានបានគូក៏បាន1គូណា1គូយើងបានហើយ1គូយើងបានហើយ1គូយើងបានហើយ1គូនេះ1គូ1គូអញ្ចឹង1គូនេះបើយើងជ្រើសយកតំណែងសុខក្រុមហ៊ុនឲ្យកូននឹង17ដុល្លារតែបើសិនជាយើងជ្រើសយកតំណែង X ក្រុមហ៊ុនឲ្យគុណនឹង 21.18 ដុល្លារតែសំណាងល្អពួកយើងជ្រើសយកតំណែង X មែនទេតំណែង X គុណច្រើនជាង1គូគុណនឹង21ដុល្លារស្មើប៉ុន្មានគិតសាមើលគិតសាមើលយកកាសូមកគុណមើល1គុណនឹង 21.18 ស្មើប៉ុន្មានក៏ស្មើនឹង 21.18 ហ្នឹងឯងណា1គុណនឹង 21.18 ក៏ស្មើនឹង1 21.18 ហ្នឹងឯងបានន័យថាស្មើនឹង21ដុល្លារស្មើនឹង21ដុល្លារក្នុង1គូអញ្ចឹងបើសិនជា10គូ10គូក៏គុណនឹង21ក៏យើងស្មើមកបើខាងនេះ15000ខាងនេះ22500អញ្ចឹងវាត្រូវស្មើនឹង10គូ10គូគុណនឹង21មកក៏ស្មើ211ដុល្លារ100គូ2000ដុល្លារហើយនឹង1000គូក៏20000ដុល្លារ
អាតាមតនេះពួកយើងអាអានេះសិក្សាម្ដងតិចម្ដងតិចយើងយល់ត្រង់រង្វាន់ទី4នេះនៅត្រង់ចំណុចហ្នឹងគឺគុណឲ្យយើងខ្ពស់បំផុតរហូតដល់1600ជុំនេះបើ1600ជុំគុណនឹង21ដុល្លារស្មើហ្មងស្មើនឹង 33,882.36 ដុល្លារឯណោះណាច្រើននេះរង្វាន់កន្លែងហ្នឹងរង្វាន់កន្លែងនេះគឺចាយច្រើនបំផុតដែលចាយឲ្យយើងនឹងជារៀងរាល់ខែនៅពេលណាដែលមានពិន្ទុកើតឡើងទាំងខាងឆ្វេងនិងទាំងខាងស្ដាំអូខេនេះរង្វាន់ទី4រង្វាន់ចាប់គូអញ្ចឹងបើសិនជាយើងសិក្សាហើយយើងអត់ពន់យល់យើងចាំសួរអ្នកដែលអ្នកដែលយើងណែនាំមកអ្នកដែលណែនាំយើងមកឲ្យគាត់អធិប្បាយប្រាប់យើងឲ្យយល់នៅត្រង់រង្វាន់ទី4នេះឲ្យកាន់តែច្បាស់ណាអាឬក៏មកអាចមកសួរអាចមកតាក់តងមកស្នាផ្ទាល់ក៏បានដែរណាបាទបាទណាខ្ញុំតទៀតបាទចូលដល់រង្វាន់កម្មសិទ្ធិថ្នាក់ដឹកនាំអារង្វាន់ទី5គឺរង្វាន់កម្មសិទ្ធិថ្នាក់ដឹកនាំអង់គ្លេសគេថា matching bonus ណា matching bonus រង្វាន់កម្មសិទ្ធិថ្នាក់ដឹកនាំអារង្វាន់កម្មសិទ្ធិថ្នាក់ដឹកនាំគឺចាយឲ្យយើងរហូតដល់3ជាន់តាំងពីជាន់ទី1 20%ជាន់ទី2 20% និងជាន់ទី3ហ្នឹង 10% មួយជាន់មួយជាន់នេះគឺចាយច្រើនមែនតើណាឧទាហរណ៍ថានេះយើងទាំងអស់គ្នាយើងទាំងអស់គ្នានៅពេលណាដែលយើងណែនាំបានកូនម្នាក់យើងជួយកូនយើងហ្នឹងឲ្យមានចំណូលនៅត្រង់រង្វាន់ចាប់គូមិញបានប៉ុន្មានក្រុមហ៊ុនក៏ចាយឲ្យយើងដែរ 20% ចៅក៏ដូចគ្នាចៅបានន័យថាកូនយើងទៅណែនាំបន្តក៏ចាយឲ្យយើង 20% ចៅទួតក៏ចាយឲ្យយើង 10% បន្ថែមទៀតនៅត្រង់ចំណុចនេះគឺចាយឲ្យយើងច្រើនមែនតើលោដល់3ជាន់ឯណោះណារង្វាន់ទី5អានេះនៅពេលដែលយើងធ្វើមករយៈយើងយល់ឲ្យខ្លួនឯងពីព្រោះឲ្យនៅក្នុង system ទាំងអស់ហ្នឹងគឺយើងអាចបើកចូលទៅមើល system បានដល់ងាយណាបានដល់ងាយអូខេបាទអញ្ចឹងយើងតដល់រង្វាន់ទី6រង្វាន់ទី6គឺរង្វាន់កិត្តិយសបាទ one time bonus គឺរង្វាន់កិត្តិយសអញ្ចឹងរង្វាន់កិត្តិយសហ្នឹងគឺយើងទទួលបាននៅពេលណារង្វាន់កិត្តិយសហ្នឹងយើងទទួលបាននៅពេលដែលយើងនឹងទទួលបាននៅតំណែង diamond ណាតំណែង diamond គឺយើងទទួលនៅផាត់យាឯណោះណារង្វាន់ diamond គឺក្រុមហ៊ុននឹងផ្ដល់នៅរង្វាន់កិត្តិយសឲ្យយើងនឹងរហូតដល់$5,882.36ឯណោះណាគឺផ្ដល់ឲ្យយើងច្រើនមែនតើហើយគ្រប់រង្វាន់កិត្តិយសតាំងពី diamond រហូតដល់ royal diamond នេះគឺធ្វើឲ្យយើងទទួលបានចំណូលរួមរហូតដល់579,411.77ដុល្លារបាទណាគឺច្រើនមែនតើរង្វាន់ទី6នេះគឺរង្វាន់6ផ្លូវដែលក្រុមហ៊ុន success mall របស់យើងបានផ្ដល់ឲ្យអាអញ្ចឹងមិនត្រឹមប៉ុណ្ណឹងគឺក្រុមហ៊ុនរបស់យើងបានផ្ដល់នៅរង្វាន់ដំណើរកំសាន្តនេះគឺតាំងពីឆ្នាំ14កន្លងមក15 16 17 18ហើយគឺក្រុមហ៊ុនរបស់យើងគឺបានមាន trip ដើរលេងនៅ Asia 2ដងក្នុងមួយឆ្នាំហើយនិងអឺរ៉ុបម្ដងក្នុងមួយឆ្នាំណាអាបានន័យថាមួយឆ្នាំហ្នឹងរហូតដល់3ដងឯណោះនេះណាគឺ trip ដែលទៅដើរលេងកន្លងមកបាទនេះគឺឆ្នាំ2016 17បាទយើងអាចណែនាំត្រួសត្រាសហើយចូលដល់នេះគឺ trip ដំណើរកំសាន្ត4ឆ្នាំដែលក្រុមហ៊ុនរបស់យើងនឹងបានដាក់គោលដៅស្រេចថាទៅដើរលេងនៅប្រទេសណាប្រទេសណាហើយឆ្នាំ2018គឺទៅដើរលេងនៅអ៊ីតាលី Greek Groat
ហើយនឹងឆ្នាំ2019សាអាហ្វ្រិកាឆ្នាំ2020 Frances France គឺ2020ហើយនឹង2021គឺ Alaska ណា Alaska មានគោលដៅស្រេចនេះគឺជាអ្នកជោគជ័យរបស់ក្រុមហ៊ុន Success Mall របស់យើងគឺមានតាំងពីតំណែង Diamond រហូតដល់ Blue Diamond រហូតដល់ Emerald Diamond ហើយក៏នេះគឺជាអ្នកជោគជ័យដែលលំដាប់តំណែង Diamond នេះគឺជា upline របស់ខ្ញុំផ្ទាល់គឺ Mr. Phon បាទគាត់គឺជា Diamond មកពីប្រទេសថៃហ្នឹងតែងតែជួយប្រជាជននៅក្នុងប្រទេសរបស់យើងហ្នឹងជារៀងរាល់ខែអញ្ចឹងយើងនឹងបានជួបគាត់រាល់ខែណា Mr. Phon បាទអញ្ចឹងនេះ3ចាប់ផ្ដើម3ចាប់ផ្ដើមហ្នឹងចាប់ផ្ដើមនៅវិធីណាអាបើសិនយើងសម្រេចចិត្តហើយយើងក៏ចាប់ផ្ដើម step ទី1គឺយើងចុះឈ្មោះ step ទី2ហ្នឹងយើងក៏ចាប់ផ្ដើមប្រើប្រាស់ផលិតផលណាដែលយើងចាំបាច់ត្រូវប្រើអញ្ចឹងដូចជាផលិតផលប្រចាំថ្ងៃដែលយើងត្រូវប្រើគឺយើងចាប់ផ្ដើមទិញយកទៅប្រើឬក៏យកទៅបរិភោគតាក់ទងនឹងអាហារប៉នតាក់ទងនឹងសម្រស់តាក់ទងនឹងសុខភាពនេះគឺ set simple ដែលក្រុមហ៊ុនដាក់ឲ្យយើងបានជ្រើសរើសបាទនេះគឺ step ទី1ហ្នឹងយើងសិក្សាស្វែងយល់នឹងប្រើប្រព័ន្ធ SLA គឺស្ដាប់ starter pack បានន័យថាគឺយើងអានសភៅឲ្យច្រើននិងចូលរួមប្រជុំចូលរួមសិក្សាស្វែងយល់ហើយនឹងបន្តមកទៀតយើងមានការធ្វើការប្រចាំថ្ងៃប្រចាំថ្ងៃបានន័យថា sponsor បានគ្រប់ទីកន្លែងណាទីកន្លែងណាដែលយើងអាចតំណេគឺយើងនិយាយពី success មកយើងសម្រាប់ពីការងារក៏យើងនិយាយពី success មកគឺអត់ធ្វើឲ្យយើងខាតប្រយោជន៍ឬក៏ខាតបងការងារប្រចាំរបស់យើងគឺយើងអាច sponsor បានគ្រប់ទីកន្លែងបន្តមកទៀតយើងក៏ប្រើប្រាស់ថ្ងៃអាទិត្យមួយថ្ងៃនឹងឲ្យកើតប្រយោជន៍យើងក៏ចូលមកសិក្សាឲ្យបានច្រើនហើយប្រចាំខែនិងប្រចាំ4ខែគឺមនុស្សបែបនេះបាទហើយអានេះគឺដំណាក់កាលគម្រោងនឹងវិធីរៀបគម្រោងជាមួយ upline តើធ្វើឲ្យយើងតាំងគោលដៅយ៉ាងដូចម្តេចដើម្បីយើងធ្វើត្រឹមមួយខែទៅ2ខែឬ3ខែក៏ដោយឲ្យយើងមានចំណូលចាប់ពី200ដុល្លារឡើងទៅនោះគឺ success mall របស់យើងគឺមានគោលដៅឲ្យយើងកំណត់ដូចជាតំណែង bron ជាដើមណាតំណែង bron គោលដៅដែលយើងកំណត់ថាក្នុងរយៈពេល1ខែទៅ3ខែតើយើងអាចសាងតំណែង bron ដែលធ្វើឲ្យយើងមានចំណូលចាប់ពី200ដុល្លារឡើងទៅណានេះគឺឧទាហរណ៍ថាសប្តាហ៍ទី1យើងក៏ខ្លួនយើងត្រូវបិទ x សប្តាហ៍ទី2ណែនាំ2អ្នកx ដូចយើងដែរនឹងសប្តាហ៍ទី3ជួយមិត្តភ័ក្តិពង្រីកឲ្យបាន2អ្នកទៀតហើយនឹងសប្តាហ៍ទី4ណែនាំបន្ថែមប៉ុណ្្នឹងក៏ធ្វើឲ្យយើងបានតំណែង bron ណាដែលមានចំណូលរហូតដល់ជាង200ដុល្លារបាទអា why not now ហេតុអ្វីបានជាយើងមិនចាប់ផ្ដើមនៅពេលនេះយើងមើលនេះគឺជាឱកាសនៅក្នុងការសាងធុរកិច្ចអញ្ចឹងថាឱកាសហាក់បីដូចជាក្រែមកៃអញ្ចឹងបើសិនជាយើងមិនឆាប់ឆក់យកឱកាសហ្នឹងទេគឺមានអ្នកដតីនឹងមកឆក់យកមុនយើងស្រាប់ហើយអញ្ចឹងឧទាហរណ៍ថាយើងចុះឈ្មោះក្រោយនរណាតែម្នាក់ក៏ធ្វើឲ្យយើងនឹងបាត់បង់ឱកាសធំធេងដែរអញ្ចឹងបើសិនជាយើងចាប់ផ្ដើមនៅពេលនេះក្រោយពីយើងបានស្គាល់ success មកហើយនេះឱកាសរបស់យើងគឺយើងនៅត្រង់ចំណុចនេះប៉ុន្តែបើសិនជាយើងសម្រេចចិត្តយឺតវាអាចធ្វើឲ្យយើងនឹងគឺស្ថិតនៅត្រង់ចំណុចនេះណានេះគឺជាឱកាសដ៏ធំធេងនៅក្នុងការសាងធុរកិច្ចក្នុង success មក10ដុល្លារនឹងគឺវាមិនអាចផ្លាស់ប្ដូរជីវិតរបស់យើងបាននេះប៉ុន្តែ10ដុល្លារនៅក្នុង success មកគឺថាมันត្រូវអាចផ្លាស់ប្ដូរឲ្យយើងคลายទៅជាសតិក៏ថាបានណានេះគឺជាឱកាសដ៏ធំធេងនៅក្នុងក្រុមហ៊ុន success មកបាទហើយ
នេះគឺជាប្រព័ន្ធនៃការអភិវឌ្ឍធនធានមនុស្សឬយើងមានសាលាបង្រៀនធុរកិច្ចដែលហៅថាប្រព័ន្ធរបស់យើងហៅថា SLA ឬ Success Model Leadership Academy គឺសិក្សាស្វែងយល់ឲ្យស្គាល់ពីប្រព័ន្ធឲ្យស្គាល់ពីក្រុមហ៊ុនរបស់យើងកាន់តែច្បាស់តែចង់ណែនាំកម្មវិធីមួយដែលល្អបំផុតដែលអាចផ្លាស់ប្ដូរគុណភាពជីវិតរបស់មនុស្សបានគឺកម្មវិធី Start Your Business with Why នេះគឺជាកម្មវិធី NLP លំដាប់ពិភពលោកសំបីអ្នកធុរកិច្ចលំដាប់ពិភពលោកអ្នកកីឡាលំដាប់ពិភពលោកដែលបាក់សបាដែលគាត់ធ្លាប់បរាជ័យនៅពេលណាដែលគាត់បានចូលមកសិក្សានៅកម្មវិធីនេះធ្វើឲ្យជីវិតរបស់គាត់ផ្លាស់ប្ដូរសារជាថ្មីធ្វើឲ្យជីវិតរបស់គាត់នឹងសាងជីវិតជាថ្មីហើយក៏ធ្វើឲ្យគាត់ជោគជ័យបានដែរនេះគឺកម្មវិធី Start Your Business with Why កម្មវិធីនេះនឹងកើតឡើងបន្តបន្តនៅក្នុងប្រទេសកម្ពុជាដូច្នេះហើយពួកយើងទាំងអស់គ្នាត្រូវតែចូលមកសិក្សាហើយនាំប្រជាជនកម្ពុជានឹងចូលមកសិក្សាឲ្យបានច្រើនឲ្យបានច្រើនទៅដើម្បីធ្វើឲ្យសង្គមនៃប្រទេសយើងក៏កាន់តែរស់នៅស្រួលហើយធ្វើឲ្យប្រទេសយើងនឹងមានមនុស្សដែលមានចំណេះដឹងច្រើនទៅច្រើនទៅបាទហើយក៏ជោគជ័យច្រើនទៅច្រើនទៅដែរបន្តិចទៀតមានកម្មវិធីមកបង្រៀនដូចជា Five Level Leadership នេះគឺសំខាន់ណាស់ដូចជាកម្មវិធី Get Start តែកម្មវិធីរបស់យើងគឺ How to Make Money ហ្នឹងឯងបាទនេះគឺជាប្រព័ន្ធដែលយើងត្រូវចូលមកសិក្សាយើងចំណាយពេលថ្ងៃអាទិត្យហ្នឹងដើម្បីមកសាងនៅគុណភាពជីវិតរបស់យើងឲ្យកាន់តែល្អនេះគឺតពតទី45ឯងបាទចូលដល់តពចុងក្រោយនេះគឺប្រព័ន្ធ SLA របស់ក្រុមហ៊ុន Success Model ក៏បានបញ្ចប់ដែលប្រព័ន្ធ SLA របស់យើងគឺ Success Model Leadership Academy ហើយថ្ងៃនេះខ្ញុំសង្ឃឹមថានឹងបានចែករំលែកនៅចំណេះដឹងហើយនឹងបទពិសោធន៍ហើយនឹងធ្វើឲ្យបងប្អូនមានចំណេះដឹងតកតងនឹងវិធីនៅក្នុងការនិយាយអាយសាឬក៏ឲ្យស្គាល់ក្រុមហ៊ុន Success មកបានកាន់តែច្បាស់ជាមួយគ្នាបាទហើយសង្ឃឹមថាចំណេះដឹងទាំងអស់នេះបងប្អូននឹងយកទៅសិក្សាហើយនឹងឲ្យបញ្ជូនឲ្យធីមការងារបានសិក្សាដោយបងប្អូនហើយសូមផ្ដាំផ្ញើឲ្យបងប្អូននឹងនាំធីមការងារចូលក្រុម Success Mall Cambodia ខ្ញុំនឹងបញ្ចូលតន្ត្រីល្អល្អចូលមកក្នុងនឹងដើម្បីឲ្យបងប្អូនបានសិក្សាឲ្យយល់ថាហេតុអ្វីបានជាយើងនឹងចាំបាច់ត្រូវធ្វើ network marketing អះបាទខ្ញុំវាសនាក៏សូមអរគុណថ្ងៃនេះបាទសូមជម្រាបលាបាទសូមជម្រាបលា